ទេសរដ្ឋមន្ត្រីសកសេថាបានណែនាំរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបង្កើនការផ្សព្វផ្សាយនិងជំរុញប្រជាពលរដ្ឋទៅទទួលសេវាសុខភាពនិងអាហារូបត្ថម្ភគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យថាកថាគូជោអបបានណែនាំដល់រដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបង្កើនការផ្សព្វផ្សាយបាទនិងជំរុញប្រជាពលរដ្ឋឲ្យទៅទទួលសេវាសុខភាពនិងសេវាអាហារូបត្ថម្ភដើម្បីលើកកម្ពស់សុខភាពរបស់ស្ត្រីនិងកុមារជាពិសេសគឺកុមារនេះតែម្ដងដែលជាទំពាំងសម្រាប់ស្នងឫស្សីនាពេលអនាគតនៅក្នុងពិធីប្រគល់ទទួលរយន្តថ្មីដល់រដ្ឋបាលខេត្តគោដៅនៃគម្រោងអាហារូបត្ថម្ភនៅកម្ពុជានាព្រឹកថ្ងៃទី18ខែមេសាឆ្នាំ2024នៅទីស្តីការក្រសួងមហាផ្ទៃឯកឧត្តមសកសិដ្ឋាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងជាអនុប្រធានអចិន្ត្រៃយ៍នៃគូជូអបតំណាងខ្ពងពូឯកឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានគូជូអបបានមានប្រសាសន៍ថាគម្រោងអាហារូបត្ថម្ភនេះគឺជាគម្រោងដ៏មានសារៈសំខាន់មួយដែលជួយគាំទ្រទៅដល់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការផ្តល់សេវាសុខភាពសាធារណៈនិងអាហារូបត្ថម្ភនៅកម្ពុជាជាពិសេសគម្រោងនេះក៏ជាផ្នែកមួយនៃការចូលរួមអនុវត្តកម្មវិធីគោលនយោបាយអតិភិបទាំង6របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាទន្ទឹមនឹងនេះឯកឧត្តមក៏បានស្នើដល់រដ្ឋបាលខេត្តគោដៅទាំងអស់ត្រូវបន្តចិត្តទុកដាក់និងគាំទ្រដល់ការអនុវត្តគម្រោងអាហារូបត្ថម្ភនៅកម្ពុជានេះដល់រដ្ឋបាលក្រុងស្រុកនិងឃុំសង្កាត់គោដៅដើម្បីរដ្ឋបាលទាំងនេះអនុវត្តសកម្មភាពនានានៃគម្រោងប្រកបដោយប្រសិទ្ធភាពតម្លាភាពត្រឹមត្រូវតាមគោលការណ៍និងនីតិវិធីនៃការអនុវត្តគម្រោងជាពិសេសទៅទៀតត្រូវបន្តពង្រីកនិងពង្រឹងការទទួលបានសេវាសុខភាពនិងអាហារូបត្ថម្ភតាមរយៈការលើកកម្ពស់ការផ្តល់ចំណេះដឹងដល់ប្រជាពលរដ្ឋឪពុកម្តាយដែលមានកូនអាយុក្រោម2ឆ្នាំការអប់រំទឹកស្អាតនិងអនាម័យការផ្លាស់ប្តូរទម្លាប់រស់នៅប្រកបដោយអនាម័យល្អការលើកកម្ពស់ការយល់ដឹងនិងពង្រឹងគុណភាពប្រព័ន្ធសុខាភិបាលប្រព័ន្ធអប់រំនិងប្រព័ន្ធគាំពារសង្គមអៃដាមក៏បានបន្ថែមថាដើម្បីធានាដល់ការជំរុញនិងពង្រឹងប្រសិទ្ធភាពនៃការអនុវត្តគម្រោងថ្ងៃនេះលេខាធិការដ្ឋាននៃគូជូអបបានមានការគាំទ្រពីធនាគារអភិវឌ្ឍអាលម៉ង់តាមរយៈធនាគារពិភពលោកបានរៀបចំពិធីប្រគល់នៅទទួលរយន្តថ្មីជូនដល់រដ្ឋបាលខេត្តគោដៅទាំង9នៃគម្រោងអាហារូបត្ថម្ភនៅកម្ពុជាដើម្បីរដ្ឋបាលខេត្តនីមួយៗមានមធ្យោបាយប្រើប្រាស់សម្រាប់អនុវត្តសកម្មភាពការងារដែលពាក់ព័ន្ធនឹងគម្រោងអាហារូបត្ថម្ភនៅកម្ពុជាឲ្យបានកាន់តែល្អប្រសើរនិងប្រសិទ្ធភាពខ្ពស់ឈានទៅដល់ការសម្រេចបាននូវគោលបំណងរបស់គម្រោង។